ខ្ញុំទៅសំបងវាជួតជួតអាប់អូលខ្ទេចហ្មងកញ្ចក់ហើយពីក្រោយហ្នឹងក្រោមកង់សកួតទៅដៃនឹងដល់ទៀតហ្នឹងហើយចាំហត់ទៅដៃនឹងទៅខាងឡានគាត់ញ៉ាំទៅមុនខ្ញុំគាត់នៅនិយាយយូរឡានមានអីឡានគាត់ដាក់នៅឡានខាងខាងនេះអត់តែទឹកច្រើនតិចទឹកឲ្យល្មមវារឿងប៉េះថាថាទុកគាត់ណាតែមើលបងឯងគេយ៉ាងម៉េចគេយ៉ាងម៉េចគេຕົកណាស់ហ្នឹងតើឲ្យយើងជប់ធ្វើហ្នឹងចាប់5នាទីអានេះគឺទួបហ្នឹងអាទុកហ្នឹងណាមកទៀតបងតោះជួបផងតោះដែរអរេជួយរកឲ្យយើងយ៉ាងខាងខែនេះបាទតើនឹងទៀតយ៉ាងម៉េចទៅខ្ញុំហៅអឺនេះទៅបាទអីពួកខ្ញុំមកពីក្រុមហ៊ុនកសិកម្មកំសាន្តបាទក្រុមហ៊ុនខាងពួកខ្ញុំហ្នឹងគឺជំនាញខាងម៉ាស៊ីនធ្វើចំណីសត្វជាមួយម៉ាស៊ីនកសិកម្មបាទដូចជាឥឡូវម៉ាស៊ីនផលិតឥដ្ឋដែលនិយាយតែអញ្ចឹងពួកខ្ញុំលក់អីជាមួយចុះតែម្ដងរួមទាំងម៉ាស៊ីនផលិតឥដ្ឋស៊ីម៉ងជាមួយកូលីកឡុកបាទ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 អញ្ចឹងសូមសួរហៀថាហៀឈ្មោះអីដែរខ្ញុំឈ្មោះខ្ញុំឈ្មោះឡុងមានបាទហៀនៅភូមិអីខេត្តអីដែរខ្ញុំនៅភូមិសៃលុបស្រុកបាទីខេត្តកែវបាទគម្រោងរបស់ហ៊ានហ្នឹងទិញម៉ាស៊ីនហ្នឹងដើម្បីធ្វើអីទិញម៉ាស៊ីនដើម្បីបោះអត់គប់គងឲ្យអ្នកស្រុកហើយនឹងបោះចេញទៅបោះដុំទៅទីផ្សារ
បាទយើងបោះតាមខេត្តហ្នឹងមកស្រុកហ្នឹងឬមួយក៏ខេត្តជំនវិញដែលយើងបោះទៅតាមដែរបើតាមមកស្រុកហ្នឹងខ្ញុំគ្រប់គងតាមស្រុកហ្នឹងចឹងបាទសប្ដថ្ងៃហ្នឹងដូចជាខ្ញុំឮហៀថាវាកំពុងតែធ្វើអិតប៉ុន្តែធ្វើដោយដៃមែនទេដោយដៃដោយហើយពុំនឹងទិញមកពីណាពុំទិញមកពីនំពេញនៅផ្សារតាមស្កៅអញ្ចឹងបាទមួយថ្ងៃអញ្ចឹងបើផលិតដោយដៃអញ្ចឹងបានប្រមាណក្របក្នុងរយៈពេលមួយថ្ងៃអូអាហ្នឹងយើងនិយាយបានទៅប្រើកម្លាំងមនុស្សវាអត់គិតចង្ការទេគឺតែមួយថ្ងៃបោះបានប្រហែលជា400ដុំ300ដុំឯងប៉ុណ្ណឹងមនុស្សម្នាក់ហ៎ក្នុងមនុស្សម្នាក់ចុះហៀត្រូវការកម្លាំងពលកម្មប៉ុណ្ណាបើសិនជាយើងលក់បច្ចុប្បន្នលក់ពេញមកត្រូវការប្រហែលជាពលកម្មកម្លាំង5នាក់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 អញ្ចឹងគត់គង់គ្រប់ឲ្យតំបន់របស់ហៀឬមួយក៏អត់គ្រប់ទេអត់គ្រប់ទេគ្រប់នៅខ្វះខាតមែនទេខ្វះខាតបានតែខ្ញុំទិញសិនអញ្ចឹងបាទបាទគម្រោងរបស់ហៀហ្នឹងនឹងបើកធំឬមួយក៏នៅតែអញ្ចឹងរហូតហើយនឹងបើកធំជាងនេះទៅមុខទៅមុខបាទទៅមុខហេតុអីក៏ហៀស្គាល់អំពីម៉ាស៊ីនផលិតឥដ្ឋហ្នឹងទៅមើលតាម YouTube អញ្ចឹងបាទបាទហើយហៀតាក់ទងទៅក្រុមហ៊ុនទៅហ្នឹងបាទបាទបាទអញ្ចឹងរោងចក្រក៏ត្រាប់ថាចំនួនដែលយើងផលិតឥដ្ឋដោយម៉ាស៊ីនហ្នឹងមួយថ្ងៃអញ្ចឹងវាបានពី3000ដល់4000ដុំបាទអញ្ចឹងមានន័យថាមួយម៉ោងអញ្ចឹងយើងបានប្រហែលជា700ដុំរយៈពេលមួយម៉ោងហើយបាទបាទត្រូវការកម្លាំងពលកម្មតែ3នាក់ទេ3នាក់បាទអូខេអញ្ចឹងអរគុណច្រើនណាស់ហើយមួយដុំអញ្ចឹងនៅទីផ្សារតាកែវយើងលក់បានប៉ុន្មាននេះខ្ញុំលក់របស់ដៃនេះខ្ញុំលក់បានមួយដុំបច្ចុប្បន្នគឺ900ទៅ1000តាមចិត្តតាមឆ្ងាយអញ្ចឹងបាទដឹកឆ្ងាយគឺ1000ដឹកចិត្ត900ហើយវាមានអិតលេខ1លេខ2លេខ3ហ៎ដូចជាលេខ1យើងដាក់ស៊ីម៉ងច្រើនលេខ2យើងដាក់ស៊ីម៉ងតិចមានបែងចែកថាលេខ1លេខ2អរេអរេអរេបោះស្មើហ៎អញ្ចឹងបាទបាទហើយអាជីវកម្មរបស់ហៀនឹងនឹងឈ្មោះអីដែរនៅនេះអត់មានដាក់នេះគេស្គាល់សៃឋានគេមកទិញតែម្ដងបាទអត់អសន្នគឺអត់មានដាក់យហោឲ្យទេមែនបាទបាទយើងមានទីផ្សារហើយមានទីផ្សារហើយយើងធ្វើអាហ្នឹងបានប្រហែលឆ្នាំហើយបាទជាជិត10ឆ្នាំហើយជិត10ឆ្នាំហើយបាទបាទដោយដៃដោយដៃជា10ឆ្នាំហើយបាទបាទហើយឥឡូវសង្ឃឹមថាហៀមានម៉ាស៊ីនហ្នឹងហៀផលិតបានច្រើនដើម្បីមានទីផ្សារខ្ពស់បាទបាទបាទជាចុងក្រោយហៀមានអ្វីចង់បដាយផ្ដាំទៅភ្ញៀវរបស់ហៀដែលចង់ទិញឥតហ្នឹងទេបាទជាចុងក្រោយគឺខ្ញុំចង់បដាយផ្ដាំទៅញៀវដែលធ្លាប់តែទិញឥដ្ឋប្រើដៃហើយលោកហើយគាត់បែរមកប្រើឥដ្ឋម៉ាស៊ីនវិញវាជាប់ជាងបើវារឹងជាងវាមមជាងតែអ្វីដែលយើងបោះពីមុនគឺបោះដៃបាទបាទគឺចង់ឲ្យគាត់ប្រើនឹងវិញញៀវគឺគាត់រំពឹងចាំមើលអាម៉ាស៊ីនមកដល់គាត់នឹងសាកល្បងទិញឥដ្ឋនឹងលើមើលបាទបាទម៉ាស៊ីនឥដ្ឋនឹងជាប់គឺគាត់នឹងប្រើនឹងវិញលែងប្រើដៃហើយបាទបាទអញ្ចឹងបើសិនតែលើក្រោយមានទីផ្សារខ្ពស់ហៀចង់ទិញម៉ាស៊ីនថែមទៀតទេឬមួយក៏តែមួយគ្រឿងទេបាទខ្ញុំចង់ទិញថែមទៀតបើសិនជាលក់ដាច់កាន់តែខ្លាំងខ្ញុំនឹងទិញថែមទៀតបាទបាទក្រុមហ៊ុននឹងជួយផ្សព្វផ្សាយតាមរយៈ YouTube ជាមួយ Facebook ឲ្យខាងអាជីវកម្មបងណាបាទបាទបាទអញ្ចឹងអរគុណបងច្រើនដែលបានជួយដល់បទសម្ភាសអរគុណច្រើនបាទបាទ